ខាងយើងខ្ញុំទាំងអស់ហ្នឹងគឺខិតខំដោយឃើញថាអនាគតរបស់មាលីសុខខ្មែរយើងវាមានអនាគតយ៉ាងវែងឆ្ងាយយ៉ាងធំធេងដូចជាយើងអស់គ្នាខិតខំបង្កើតចិត្តតាំងអីទាំងអស់ហ្នឹងណាខិតខំមកតាមវិស្លាមទំពងបំផុតយើងមានតែសមាជិកតែ 3 ដែលចប់4មឺនហិកតាជាងបាទអានេះយើងពឹងប្រើពឹងដល់ការគ្រប់គ្រងរបស់យើងនៃសំខាន់វានៃប្រភពពូជទាំងចែកពូជឲ្យប្រជាជនគាត់ដាំដាំហើយយើងមុនពីដាំនេះយើងតែមើលស្លែមើលអីទៅមានប្រាក់ងារតាមដានរហូតពីសាបដល់ស្ទូងស្ទូងដល់សើនឹងផើមយើងតែតែមើលរហូតហើយយើងបង្កើតសមាគមឲ្យបកលសមាគមមួយនេះគឺសមាគមនឹងមានប្រធានភូមិមានប្រធានឃុំគាត់ជួយមើលបាទ អញ្ចឹងពេលសើដីមកមកយើងនេះសឹងតែយើងមិនបាច់ទទួលគុណភាពយើងដឹងថាតំបន់នេះរបស់សើសមាជិកសមាជិកគាត់សុខសាន្តហ្មងដល់ពេលមកអញ្ចឹងទៅយើងធ្វើសម្ងួតធ្វើអីទៅពេលយើងកិនទៅវាឡើងក្អូបហ្មងបាទឡើងស្ដាងសក់ដល់ឡើងល្អហ្មងបាទហើយតំបន់ដែលយើងឲ្យដាំហ្នឹងគឺភាគច្រើនដែលយើងទៅសើជាមឺដីដីអង្គរមលីហ្នឹងវានាមលីមិនដាំជាមួយដីរបាប់ ដីដីរបាប់សាច់ព្រោះដីរបាប់ហ្នឹងវាដីសាច់របាប់ហ្នឹងវាដល់ក្រមវាមានអុកស៊ីហ្សែនហើយសើនេះវារឹសវាពីទឹកជាងវាបើពីអុកស៊ីហ្សែនឡើងមកជួយចិញ្ចឹមរឹសវាយ៉ាងល្អហ្មងបាទហើយដីរបាយសាច់ហ្នឹងវាមានវាខ្លាវាអត់មានពោះសវាស្អិតវាដមួត